បងពេលបងទំនេរបងកុំភ្លេចទៅសើបសួរព័ត៌មានប.ស.ស.ឲ្យខ្ញុំផងបងមិនដឹងថាទៅសួរនរណាគេទេអូនកន្ធាអូបងហើយអត់ទៅធ្វើការទេថ្ងៃហ្នឹងអូថ្ងៃនេះអត់ទៅទេបងថ្ងៃនេះខ្ញុំសម្រាកហើយមិញបងលឿនឯងនិយាយពីប្រាក់ឧបត្ថម្ភប.ស.ស.រួចចាំមានបានទៅបំពេញបែបបទឲ្យនៅអត់តន់ទេបងខ្ញុំកំពុងតែចង់ឲ្យប្តីខ្ញុំទៅសាកសួរដែរកន្ធាពូអានឯងកាន់តែធំហើយណាប្រញាប់ទៅទៅសម្រាប់ព័ត៌មានបញ្ជាក់អំពីប្រាក់ឧបត្ថម្ភធនាគារ ACLEDA គេនឹងផ្ញើសារចូលទូរស័ព្ទដៃឯងផ្ទាល់ហើយបើសិនជាឯងប្រើប្រាស់សេវាកម្មទាន់ចិត្តរបស់ ACLEDA វាកាន់តែងាយស្រួលទៀតនៅពេលដែលឯងទទួលបានសារបញ្ជាក់ថាប្រាក់ចូលហើយឯងនឹងអាចទៅបើកបានភ្លាមភ្លាមពីទូ ATM របស់ ACLEDA ខ្ញុំអរគុណច្រើនហើយបងស្រីដែលបានប្រាប់ពួកខ្ញុំអំពីនេះឲ្យបានដឹងខ្ញុំនឹងនាំប្រពន្ធរបស់ខ្ញុំទៅការិយាល័យប.ស.ស.ដើម្បីបំពេញបែបបទទៅហើយតោះឥឡូវនៅទំនេរផងឥឡូវបងស្រីអញ្ជើញផ្សារផ្លែឈើសិនតើចា៎អរគុណចេញទៅអូនអង្គសូមឯកសារបណ្ដាឯកោតសញ្ញាបត្រហើយនឹងការតំសបានខែអូន6ខែបង6ខែចឹងបងសូមឈ្មោះអូននីកុនធាបងកូនទី1ដែរកូនទី1បងសូមលេខទូរស័ព្ទអូនមួយនឹងលេខទូរស័ព្ទអូននឹងនៅពេលដែលអូនទៅសេវាកូនលុយ400,000ចូលនឹងលេខទូរស័ព្ទអូនណាអញ្ចឹងនៅពេលដែលអូនទៅសេវាកូនអូនកាន់ឯកសារនេះភ្ជាប់ទៅជាមួយនៅពេលដែលអូនទៅសេវាកូនឲ្យគ្រូពេទ្យសញ្ញាបញ្ជាក់កន្លែងនេះមួយហើយដាក់ថ្ងៃខែដែលកូនអូនបានសម្រានឈ្មោះមន្ទីរពេទ្យនិងអាសយដ្ឋានលុយ400,000គ្រត់ចូលនៅក្នុងលេខទូរស័ព្ទតាមសេវា ACLEDA តាន់ចិត្តបើសិនជាលេខទូរស័ព្ទអូនភ្ជាប់ ACLEDA តាន់ចិត្តលុយនឹងនៅក្នុង ACLEDA តាន់ចិត្តដែលមានសារចូលទេប៉ុន្តែក្នុងករណីដែលលេខទូរស័ព្ទអូនអត់បានភ្ជាប់សេវា ACLEDA តាន់ចិត្តលុយនឹងនៅក្នុងទូរស័ព្ទអូនដែលមានសារផ្ញើចូលថាអាចបាក់លុយ400,000នៅធនាគារ ACLEDA បានណាបងបងរក្សាទុកលិខិតស្នើសុំប្រាក់ឧបត្ថម្ភបន្ថែមសម្រាប់អូនពេលសម្រាប់កូននៅមន្ទីរពេទ្យដើម្បីឲ្យគ្រូពេទ្យចុះហត្ថលេខានិងសម្រាប់ប្រគល់ជូនទៅមន្ត្រីបោះសសរនៃទេបងនឹងរសាទុកវាឲ្យបានល្អអញ្ចឹងអ្នកគ្រូខ្ញុំជឿវាចាអរគុណសុខសบาย